កាពៅនេះតើឯងរកបងមានការអ្វីមែនទេឆាប់និយាយមក បងម៉ាក់របស់ជាងឥឡូវនេះគាត់បានស្លាប់បាត់ទៅហើយដូច្នេះខ្ញុំត្រូវឡើងមកទីនេះដើម្បីមករកបងប្រាប់ពីរឿងម៉ាក់ដល់បងឲ្យបានដឹងតែដែលម៉ាក់គាត់នៅរស់គាត់តែងតែនិយាយពីបងណាគ្រប់ពេលហើយគាត់ក៏នឹកដល់បងផងដែរតែឥឡូវនេះគាត់បានទៅចោលពួកយើងហើយបង កាពៅនេះឯងនិយាយនេះជាការពិតមែនទេដែលថាម៉ែរបស់យើងក៏បានស្លាប់តែនេះមិនមែនជារឿងពិតទេត្រូវអត់កុហកបងហើយកាពៅម៉ាក់មួយយើងគាត់មិនតបានស្លាប់នោះទេ វាជាការពិតណាស់បងខ្ញុំអត់បានកុហកទេម៉ាក់យើងក៏បានស្លាប់បាត់ហើយបងដូច្នេះហើយខ្ញុំក៏ឡើងមកទីនេះដើម្បីមកប្រាប់ដល់បងឲ្យបានដឹងខ្ញុំមិននឹកស្មានថាគាត់ទៅលឿនយ៉ាងនេះទេណាបង ទេម៉ាហេតុអីក៏ម៉ាក់មិននឹងឲ្យជួយជាងនេះនឹងទេណាកូនមិនអាចទទួលយកបានទេម៉ាម៉ាក់ដាក់ចិត្តទៅចោលពួកយើងដែរអូម៉ាម្ដេចយ៉ាកុំម៉ាក់ក៏ហកខ្ញុំបើម៉ាក់ពិតជាមនុស្សល្អត្រឹមត្រូវម្ល៉េះម៉ាក់មិនទៅចោលខ្ញុំអញ្ចឹងទេចាំពីពេលនេះទៅខ្ញុំមិនជឿម៉ាក់ទៀតនោះទេម៉ាក់ជាមនុស្សកុហកម៉ាក់ជាមនុស្សបោកប្រាស់ម៉ាហេតុអីក៏ម៉ាក់មិននៅអាយុជាងនេះតិចទៀតទៅហេតុអីទៅហេតុអីក៏ម៉ាក់ចោលតែយ៉ាងនេះ នេះគេរៀបអាហារមែនទេមើលទៅដូចជាទំនងឆ្ងាញ់ដល់ហើយក៏ប៉ុន្តែហេតុអីក៏មិនឃើញគេអញ្ចឹងនេះគេទៅណាបាត់ហើយនេះសំបីតែផ្ទះបាយក៏មិនឃើញគេដែរហ៎ហើយចុះគេទៅណាបាត់ទៅជប់ស្មាននេះហើយហ្នឹង ថ្ងៃណាទៅទៅព្រមនៅចាប់ភុនទីភុនកម្មវេរីវេទនាមិនឈប់មិនអាចមើលឃើញក៏ត្រាយងងឹនជាងយំវេលាមិនឈប់ សំបីតែទូរស័ព្ទក៏តែទៅមិនលើកដែរនេះតិចមានរឿងអីចំពោះគេទៅមិនកើតទេត្រូវតែទៅរកគេហើយនេះគេមិនលើកទៀតអីទេហ៎ចង់តែគេទៅណាទៅឥឡូវនេះខ្ញុំមិនដឹងថាត្រូវទៅរកគេនៅណាទៀតទេបើសិនជាបាត់គេទៅតើឲ្យខ្ញុំរស់នៅមានន័យទៀតទៅ なりたい自分は周りの声と視線に閉じ込められて闇の中で អូនសម្លាញ់ម្ដេចក៏អូនមកនៅទីនេះទៅវិញហើយតើអូនកាត់អីមែនទាំងដែលព្រឹកមិញបងឃើញអូនសប្បាយរីករាយហ្នឹងឯងតែថាមានរឿងអ្វីតែមិនសូវសប្បាយចិត្តអាចប្រាប់បងបានកុំចេញពីផ្ទះស្ងាត់ស្ងាត់បែបនេះដឹងទេថាបងភ័យនិងបារម្ភពីអូនខ្លាំងប៉ុណ្ណាលើកក្រោយកុំភ្លេចប្រាប់ទៅបងផងកុំឲ្យបងបារម្ភដូចជាពេលនេះអីណាបងខ្លាចចា គឺអូន មានរឿងអីឬក៏វាជារឿងអ្នកផ្ទះរបស់អូនហឹមបងគិតថាអូនកុំខឹងនឹងគាត់អី មិនអាចព្រោះគាត់បានចាក់ចេញពីអូនដោយមិនបានលាសំបីតែមួយម៉ាត់នេះបងគិតមើលថាគាត់ធ្វើនេះវាសមដែរឬទេអូនទើបតែដឹងព្រឹកមិញនោះទេថាម៉ាក់របស់អូន គាត់បានលាចាក់ទៅកន្លែងដែលឆ្ងាយពីអូនហើយសួរថាតើអូនអាចលើកចិត្តបានមែននេះគាត់នេះបើសិនជាអូនស្រីរបស់អូនមិនបានប្រាប់ដល់អូនម្ល៉េះអូនមិនដឹងនោះទេ បថបងពិតជាភ្ញាក់ផ្អើលខ្លាំងណាស់មិននឹកស្មានថាគាត់ទៅលឿនជាងនេះសោះមិនស្អាតតរឿងនេះបានជាអូនត្រូវចាក់ចេញពីផ្ទះបងគិតថាអូនជប់ជុំទៅហើយក៏ត្រឡប់ទៅផ្ទះរបស់ជើងវិញជាមួយនឹងបងហើយក៏កុំគិតពីវាទៀតអីគាត់បានតែស្រឡាញ់ដល់ស្ងប់សុខហើយណាជប់ជុំទៅអាហារទាំងនេះអូនជាអ្នកធ្វើហ៎មើលទៅដំណើរឆ្ងាញ់ខ្លាំងណាស់ ត្រូវហើយអូនជាអ្នកធ្វើវាទាំងអស់នេះព្រឹកស្អែកអូនចង់ធ្វើបាយសម្លចូលទៅប្រគេនព្រះសង្ឃដើម្បីឲ្យទឹកកសោបានទៅដល់ម៉ាក់អឺពួកយើងគួរតែប្រញាប់ញ៉ាំឲ្យលឿនលឿនទៅព្រោះអីអូនត្រូវងើបពីព្រលឹម បាទចាំបងជូនអូនទៅណា